ឃើញហើយអាណិតពូម៉ៅធ្លាប់តែប្រាស្រ័យជីវិតអភិជនពេលនេះมันដូចមុនសុំឲ្យតែបាយ៣ពេលហូបមួយរស់មួយរស់បងប្អូនជាទីគោរពរាប់អានពូម៉ៅបន្តពីត្រូវបានអ្នកស្រីត្រីដាណានិយាយដើមដាក់ម្ដងពាក្យព័ន្ធជាមួយនឹងរឿងគាត់មានស្រីមិនលើកឡើងសំបីតែកូនចៅជាពិសេសលោកស្រីក៏បានបញ្ជាក់ថាបើយកពូម៉ៅវិញគឺមិនយកនោះទេប ндай មុនក៏មិនយកដែរពីព្រោះថាពូម៉ៅនេះជាមនុស្សដែលមានស្រីច្រើន បាននិយាយពីស្រីវិញវល់កញ្ឆេតែម្ដងនឹងមិនត្រឹមតែប៉ណោក្រោយពេលដែលលោកជំទាវត្រីដាណានិយាយដើមគាត់ធ្វើឲ្យពូម៉ៅហ្នឹងឯងប៉တ်ជាការຕົកមិនសុខចិត្តរហូតបងហោសាសុំតែមួយរួមួយរួនឹងសុំតែក្តីសោកក្តីចម្រើនតែប៉ណោមិនចង់មានរឿងពាក់ពន្ធអអ្វីទេឡើយការបងហោសារបស់ពូម៉ៅនេះទំនងជាក្រោយពេលដែលលោកស្រីត្រីដាណាបានប្រើប្រាស់ នៃសំដីបែបនេះធ្វើឲ្យខ្លួននឹងអន់ចិត្តហើយមើលទៅពីព្រោះថាពិតជាមានស្រេចច្រើនដូចណោះក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដោយតែប្រិយមិត្តបានទទួលជ្រាបហើយពូម៉ៅដែលមានឈ្មោះគណៈនៃ Facebook ឈ្មោះតាហេរ៉តហើយក៏ជាអតីតស្វាមីរបស់សិទ្ធីនីត្រីដាណាមានទ្រពសម្បត្តិវលៀននឹងបានបែកបាក់គ្នារសនៅមិនចេះសម្រុងនឹងគ្នា ដោយសារតែចរិតពូម្ពៅវិបាកនឹងប្រព្រឹត្តអំពើហិង្សាទៅលើអតីតប្រពន្ធនឹងបានផ្ដល់ដំណ័យឲ្យប្រពន្ធជាពិសេសឃើញស្រីមិនបានសម្ប័យតែបុគ្គលិកក៏មិនទុកឲ្យដែរដែលតាមរយៈតាមតែមា ض ាយនឹងមានយល់ចិត្តប្រពន្ធនោះដែលធ្វើឲ្យចៃដនាគឺធ្លាប់បានលើកឡើងទៅពេលថ្មីៗមួយរយៈចុងក្រោយពីអតីតប្រពន្ធចៃដនានឹងពូម្ពៅនៅតែរសារភៀបស្ងៀមស្ងាត់នឹងនឹងភៀបថ្លៃថ្នូរ មិនបាននិយាយរឿងគ្រោះសានឹងហើយហួរលឺបណ្ដាញសង្គម Facebook ទៅអ្នកកាត់ក្តីឡើយទោះបីជាយ៉ាងណាលោកស្រីត្រីដាណានៅតែបន្តយកប្រតិណបទគាត់យកមកនាយจัยជាយយអំពីគូជីវិតនៅពេលថ្មីថ្មីនឹងចរិតរបស់ពូម៉ៅពិបាកកែពីព្រោះថាគាត់មានហើយហើយស្អាតទៀតចេះស្ដែងយើងក្រឡេកទៅមើលជីវិតពូម៉ៅវិញប៉ាត់ជាគួរឲ្យលំបាក់នឹងអាណិតខ្លាំងមែនតើក្រោយពេលដែលបាយពីភាររាជា គឺការរស់នៅហាក់បីដូចជាលម្ាក់ទៅលម្ាក់ទៅធ្លាប់តែមានជីវិតបែបអភិជនលុយចាយពេញពេញដៃហូបរបស់ល្អៗដើរប្រេនប្រេនធ្វើប៉ុនទាំងម៉ឺនទាំងម៉ឺនតែពេលនេះជីវិតរបស់គាត់ពិតជាសាមញ្ញណាស់សុំតែមួយរស់មួយរស់តែបណ្ណោះបានធ្វើឲ្យសុំតែសក់ទេអ្នកណាក៏ចង់ជន់ជន់ទៅគាត់អត់ខ្វល់ទេបន្តពីលើនេះទៅទៀតពូម៉ៅហាក់បីដូចជា ឡើងខ្វល់ហើយពីព្រោះតាមទៅពេលបច្ចុប្បន្នគាត់នឹងគឺបន្តពីបាយពីចៃដាណាជីវិតរបស់គាត់ពិតជាលំបាកមែនតើគួរឲ្យអាណិតអាសូរប៉ុន្តែនេះគឺជាកម្មរបស់គាត់ឬយ៉ាងម៉េចយើងមានតែរងចាំមើលបន្តទៀតដូចជាព័ត៌មាននេះមានពីណឹងតាមបីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like